អ៊ីណាទរបស់ជួរនឹងនียมអញ្ចឹងមិនអាចដាក់នียมមុនពីអ៊ីណាស់បានទេព្រោះតែបើគុណនៃនียมបានគុណនៃនียมមិនអាចដាក់មុនពីអ៊ីណាស់បានអញ្ចឹងបងគួរគិតណាស់កន្លែងនេះដែរអញ្ចឹងសួស្ដីបងប្អូនអ្នកសិក្សាបងប្អូនចាងលោកនេះជាពិសេសបងប្អូនដែលតេញតែតាមដាន page kemidu ថ្ងៃនេះយើងត្រឡប់ជួបគ្នាសារជាថ្មីជាមួយនឹងការរៀន វិភាកអវយកតូហ្វលរបស់យើងបន្តទៀតនៅក្នុងវីដេអូនេះគឺ part 9មានដាក់ភាគ9ហើយកាលពីវីដេអូមុននេះយើងបានបញ្ចប់ភាគ8ហើយយះយើងតែងតែដកស្រង់ជាបន្តបទបនៅចំណុចគេហៅថាក្នុងភាសាតូហ្វលគេហៅថា structure and written expression ហើយនឹងហើយគេនិយាយថាវយករអញ្ចឹងយើងដកស្រង់លំហាត់ អ៥ម្ដងអ៥ម្ដងអ៥យើងយល់វិភាគថាតើហេតុអ្វីក៏លំហាត់នឹងខុសថាខុសដោយសារមូលហេតុអីហើយកើតទៅ web នឹងតដែលនោះຖືឲ្យយើងកាន់ចំណេះដឹងផងដែរជាពិសេសបងប្អូនអ្នកសិក្សាណាកាន់ចំណេះដឹងបានច្រើននៅពេលដែលយើងដឹងពីកំហុស mistakes នៅក្នុងប្រសាំងលេតក្កវិទ្យាបែបនឹងអញ្ចឹងវាជួយវិទ្យាកាន់ច្រើនហើយអាកន្លងលំហាត់ទាំងអស់នេះគឺយើងដកស្រង់ពីសម្ភារ clue to for preparation guide ពីបងប្អូនបានឃើញសម្ភារនេះគឺសំខាន់ណាស់ អរព្រោះប াউ នីខ្ញុំគាត់សភាមួយដល់អ១ដែលអអ្វីដែលខ្ញុំធ្លាប់រៀនមកខ្ញុំជួបហើយខ្ញុំប្រទះក្នុងសភានេះវាមានលំអិតមានរៀន1 1ហើយក្នុងសភានេះទៀតសតអខីប៊ីឌូក៏មានវគ្គសិក្សាមួយដែរអដែលយើងបដតទៅលើចំណុច1 1នៅវិទ្យាការទាំងអស់នោះគឺយើងរៀបចំជាលំហាត់ជា Quiz ស្រាច់ជូនបងប្អូនហើយមានវីដេអូស្រាប់អញ្ចឹងបងប្អូនចាប់អារម្មណ៍អាចមើល description លើឬក៏ខាងក្រោមបានអញ្ចឹងអ supponely as portal for cliff cliff for preparation guy នឹកជិះផមដល3អ្នករៀនភាសាអង់គ្លេសវិញច ਣ គាត់ស្គាល់ហើយកុំខាត់ពេលយូរឥឡូវខ្ញុំយើងមកមើលផ្ទាំងដែលខ្ញុំបង្ហាញនេះគឺខ្ញុំដកស្រង់ចំនួន5បន្ថែមទៀតគឺការពីវីដេអូមុនយើងបញ្ចប់ត្រឹមលេខ55អញ្ចឹងយើងចូលបន្តពី56អញ្ចឹងយេស we just structure and written expression ណាននេះដែរនៅពេលប្រឡងជាផ្សេងប្រឡង ប្រឡងចូល AFL ប្រឡង scholarship ប្រឡងឲ្យមួយចំនួនគេតម្រូវការទៅលើអពព Ụ វិកលប្រភេទហ្នឹងណាអញ្ចឹងតោះអឺអញ្ចឹងប្រភេទ psychological structure retention expression អញ្ចឹងណាវាអញ្ចឹងគេឲ្យ A B C D ហើយចម្រើស4មកឲ្យយើងរើសជា multiple choice ហើយយើងរើសចម្លើយណាដែលវាមិនត្រឹមត្រូវអញ្ចឹងទៅអញ្ចឹងបើគឺឃើញអាប្រភេទអញ្ចឹងគឺគេរើសឲ្យចម្លើយមិនត្រឹមត្រូវអញ្ចឹង A B C D មួយណាមិនត្រឹមត្រូវ នៅក្នុងអូខែតាចំណុចវេយាករណ៍ណាដែលវាខុសឬក៏វាខុសឆ្គងឬវាវាមានមីស្ទិកតោះហៅគំកាត់ទៅយូរអញ្ចឹងខ្ញុំទៅលេខ56អឺ56 Despite the time of the year yesterday's temperature was enough hot to turn on the air conditioning អ uh, ឺ despite បើតើវាជាខ្ញុំប្រែជូនបន្តិចចុះអឺ that the time of the year បាទតើបើជាគេហៅថាពេលវេលាក្នុងឆ្នាំនេះក្ដៅអឺធម្មជានឹងប្រែមានអញ្ចឹងពេលវេលាឬក៏តកតទៅនឹងឆ្នាំនឹងណាអូឌីយ៉ាអាកាសធាតុកាលពីពេលមុនបាញ់គឺក្ដៅរហូតដល់យើង turn on បើ air conditioning អា machine ត្រជាក់អញ្ចឹងវាតើបើជាពេលវេលាក្នុងឆ្នាំនេះក្ដៅអាកាសធាតុវានៅតែលក្ខណៈក្ដៅខ្លាំងរហូតដល់យើង បក machine ត្រជាដើម្បីឲ្យវាត្រជាតើ a b c d ន <kam> <Twelve downstairs> <horden> េះបងប្អូនគិតថាមួយណាដែលចេះថាមិនត្រឹមត្រូវនៅក្នុងចំណុចវីយាករឬតែមួយហ្មង a b ឬក៏ c ឬក៏ d despite uh, the terrible yesterday's temperature in after turn on the air conditioning turn on turn on បក park machine ត្រជាបងប្អូនគិត <mens> ថ <significant> ាអក្សរ let term មួយ <expand> ណាអញ្ចឹងបងប្អូនក៏ লিখ មកមើលពាក្យ L R C C នឹងគឺវាមានចំណុចកុសឆ្កោនៅក្នុងវាក្យករបងប្អូនអាចមានអីសម្គាល់បានអត់អញ្ចឹងបងប្អូនទៅចាប់មួយពាក្យ enough អឺត្រូវបោខជាមួយគុណនាម sorry ត្រូវបោខជាមួយនាមនឹងពាក្យយកគុណនាម បូកជាមួយនឹង enough វិញ enough ហូនចាំតែទម្រង់នឹងណាមានតែពាក្យ enough ប្រែថាគ្រប់គ្រាន់នៅពេលបូកជាមួយនាមគឺវាត្រូវតែបូកជាមួយនាមបានបើសិនតែ the like បើសិនជាបូកជាមួយនឹងគុណនាមគឺត្រូវដាក់គុណនាមនៅមុខវាបន្តមកហើយពាក្យ enough នៅខាងចុងវិញអូខេអញ្ចឹងអានេះនឹងយើងកែមកវិញមកកែធ្វើម៉េចទៅ Uh, was hot enough yeah was hot enough ឥ ੰਜ ត្រឹមត្រូវបាទអឺខ្ល้ายជាពាក្យមួយដែលត្រឹមត្រូវបាទញ៉េឥ ੰਜ បងប្អូនចង់បងប្អូនចង់ឲ្យត្រឹមត្រូវបងប្អូនកែវាមក The temperature was hot enough to turn on the air conditioning yeah អត់ជាតិនេះវាកដៅក្រពួនក្នុងចំណុចណាមួយដែលធ្វើឲ្យយើងបោកមិនចេះទេហ្នឹងឥ ੰਜ hot enough ចឹងបើមិនចាំបន្តែពាក្យឯណាបើមិននិយាយវាមាននាមយើងដាក់ពីមុខនាមវិញអូខេ enough money enough uh water enough people អីចឹងតើឧទាហរណ៍អឺអូខេចឹងចំណុច C គឺចំណុចមិនតាមតើដោយសារយើងមានគូដាក់ពាក្យ enough នៅពីមុខគុណនាមទេត្រូវតែយកគុណនាមឲ្យដាក់ enough ខាងចុងវិញចឹងយើងដូរទៅជា hot enough Okay, អញ្ចឹងយើងទៅលេខ52របស់យើងបន្តទៀត។អឺលេខ52 The Andersons just had an enclosed bricks partial partial អាចជួយបងហើយជួយខ្ញុំអានមិនត្រឹមត្រូវពាក្យនេះ. built as the fighting off dense for of, for two months. អញ្ចឹងយើងខ្ញុំប្រែជូនបន្តិចចុះ The Andersons Anderson ប្រហែលជាឈ្មោះអីមួយនៃ ក្រុមហ៊ុនឬក្ឈោះនៃអីមួយអឺអឺអាចជាឈ្មោះ had an enclosed bricks partial partial នោះគេហៅទីធ្លាណាកលែងលក្ខណៈអាផ្ទះយើងគេមាន partial កលែងនឹងមានទីធ្លាដែលយើងអាញ់គุยលេងណាអឺអានឹងអាភាសាបច្ចេកទេសគេហៅម៉េចទៀតណាខ្ញុំអញ្ចឹងអឺខ្ញុំទំនងតិចចុះបងប្អូនអាចឆែកមើលប្រតាមបាន partial នោះដូចជាលក្ខណៈទីធ្លាផ្ទះឬក៏ហៅថាសំ អាកន្លែងគេហៅថាកន្លែងដែលយើងអាញ់អុយលេងនៅកន្លែងទីធ្លាក្រៅផ្ទះរបស់យើងហ្នឹងព្រឹកព្រឹកហ្នឹងអត់ដំណអត់របស់យើងអ៊ីនក្លូសមែនណាបើចំហមែនថាអាកន្លែងទីធ្លាហ្នឹងក៏អត់មានបិទទេមែនណាចំហវិចិញណាចំហវិចិញនៅខាងក្រៅហ៎ប៊ីល ட் យ៉ាសាងសង់ឲ្យបន្ទាប់ពី fighting of fighting of mankind ដូចយើង fighting of insect ដូចយើងសម្លាប់ឬក៏ fighting of របស់យើងគេហៅថា ពុយត់ប្រឆាំងតំណឹងអីមួយតែមិនយើងនិយាយយើងអាចត្រូវអីចឹងគួរតែតទៅធ្វើការកម្ចាត់សត្វល្អិត insect ហ្នឹងឲ្យរយៈ2 2ខែរួចទៅហើយឲ្យរយៈ2ខែតែបងប្អូនគឺថាអាណាដែលខေါ် a b c d អញ្ចឹងណាបងប្អូនយកមួយមកដែលគិតថាមិនតើត្រូវ a ថ្ងៃនេះជាឈ្មោះអាចជាឈ្មោះក្រុមហ៊ុនណាជាឈ្មោះអីមួយយះហើយឬក៏អាចជាអវ័យមួយ អឺបងប្អូនមើលកន្លែងណាដែលគិតថាវាមានបញ្ហាកងបងមើលកន្លែងនេះមើលកន្លែង C C នឹងមិនខ្មិចទៅ bricks partial បងប្អូនចាំមើលវីដេអូមុនខ្ញុំព្លប់ធ្វើដែរ in noun non book noun អញ្ចឹងអា noun មុខវាដើរទូជាគុណនាមអញ្ចឹងអា noun មុខមិនអាចជា singular sorry មិនអាចជា plural ពហុវចនៈ breaks អញ្ចឹងអញ្ចឹងបាននេះមានអាច breaks បាននេះយើងអឺបង100មកកន្លែងនឹងដែរថាបើសិនជានាមពីរប្រយោគគ្នាអញ្ចឹងអានាមមុខមិនមែនមិនត្រូវដាក់ពហុវចនៈតែ tham s tham e s អញ្ចឹងទេពហុវចនៈអញ្ចឹងទេអត់ការទេអញ្ចឹងធ្វើមិនដើម្បីឲ្យត្រូវដើម្បីត្រូវណាបងត្រូវដាក់វាទម្រង់ធម្មតាវិញមក break partial យ៉ាញុំនិយាយថារៀនឲ្យកន្លែងគุยលេងចុះ អ um, ឺ that like, <speaking inhold Guevane> ធ្វ yeah, <speaking> ើឬក៏សង់ពីពី they are genderless យ៉ាអញ្ចឹងពពត់ចាំមកកន្លែងនេះអត់អាចដាក់ចេះទេព្រោះតែអឺយ៉ាត្រូវហើយព្រោះនេះ pronoun តែអាចអាចក្រោយនេះអាច plural អាច singular ធម្មតាព្រោះតែនៅពេលដែលនាមមកគ្នាអញ្ចឹងអានាមមកមិនអាចជាពហុវចនៈឬក៏ plural នឹងបាននេះអញ្ចឹងដើម្បីតាមត្រូវនេះតាមត្រូវហើយ ចាំកន្លែងនេះนอนមូតนอนអញ្ចឹងអឺយ៉ាអាន់ដឺសិនជាប្រែអាន់ដឺសិនចុះតើទពនឹងមានកាតាកាសាំងសងមានអឺអឺគេហៅតើទូបានអានេះអាកន្លែងគุยលេងទីធ្លាដែលធ្វើវិអិឥត្តនេះអឺលក្ខណៈចំហទៅសាំងសងរួចហើយអញ្ចឹងមិនមែនថាមិនមែនគាត់សងខ្លួនឯងទេមិនថាតាអាកន្លែងនេះវា ប្រៃជាប្រូផាសឺវិញមិនណាស់គាត់ត្រូវបានគេចាំងសងអោយគេអោយហើយអូខេត្រូវបាននេះណាត្រូវបានគេ build ត្រូវបានគេសងអោយគាត់ហើយឬក៏អោយក្រុមហ៊ុននឹងហើយអញ្ចឹងទៅ drop be fighting off drop be ទៅកំចាត់សលិតនឹងអស់រយៈពេល2ខែអូខេអឺតមួយ7 0 5 8 Dennis spent such enjoyable vacation in Europe this summer that he plans to return as soon as he saves enough money តើបងប្អូនកតាមកលលានៃខអេប៊ីស៊ីឌីអឺអេ such enjoyable that he return save money យ៉ាងនេះត្រូវហើយមុននេះយើងត្រូវដាក់គុណនាមហើយដាក់នាមអញ្ចឹង save money នឹង enough money នឹងត្រូវហើយតើបងប្អូនមើលអេអេបងប្អូនវាស្ដាប់ដាក់ក្នុងទម្រង so ហើយ or such so and such pia sou n pia sach muốn จําថា sach ជឹងណាបើសិនជា pia អាចគុណណាមហើយបានបុណ្យនឹកយល់យើងហៅសិង្ហសិលាណោនណោញ៉ោដាច់រាំងលឿនអូខេអញ្ចឹងណាអានឹងអញ្ចឹងទម្រងវាអញ្ចឹងទម្រង pia sach សាច់ញ៉ាំស្មើ pia sou ដែលខ្លាំងអោះបើនិយាយពី ភាពខ្លាំងភាពល្អល្អអេតខ្សោះអីយ៉ាងល្អខ្លាំងអីយ៉ាងស្មើនឹងពាក្យសូដែរអញ្ចឹង search វាត្រូវមាន article សិន search ត្រូវមាន article សិនប៉ុសសិនជីអានេះជា singular អញ្ចឹងចាំបាច់ត្រូវដើម្បីឲ្យត្រូវហ្មង search earn in an enjoyable vacation យ៉ាអានេះដើមសំត្រៅ had a vacation wegie គេថា singular នឹងគឺវាត្រូវការ article នៅត្រូវការ article នៅពីមុខវានៅពីមុខវាអញ្ចឹងបងប្អូនចាំមកទម្រងបែបនេះបើតែបើសិនជា vacation នេះជា plural អីចឹងទៅបំពេញដាក់ article ហ៎គេចង់វងកចောက်ឡើងនេះហ៎ say enjoyable vacations អីចឹងមកអូខេតែលក្ខខណ្ឌនេះគឺវាព្រះថាអឺเอกวจนะហើយ vacation នេះ អញ្ចឹងអានេះបងប្អូនគឺចនាមដែរនឹងចនាមអញ្ចឹងយ៉ាដេនីក៏ច្នៃពេលហៅថាវិសមកាលដ៏សបាយរីរារបស់គាត់ខ្លាំងក្នុងអឺរ៉ុបក្នុងអឺប្រទេសក្នុងតំបន់អឺរ៉ុបនៅក្នុងកដៅ that ដូច្នេះគាត់ក៏ returns uh plans sorry គាត់មានកម្រោងរៀបចំម្មងនោះ to return as soon as he self vietnamie អូអត្រឡប់មកវិញណា ត្រឡប់ទៅវិញទៅផៃជា return គឺ return to europe ក៏មិនដឹងដែរនៅពេលដែលគាត់អន្សោមលុយបានគ្រប់យើងនៅពេលដែលគាត់សោមលុយបានគ្រប់គាត់មានកម្រង return return នឹងផៃជា return ទៅ europe ផែលអញ្ចឹងសំខាន់គឺបងប្អូនមើលកាលែង search នឹង so អញ្ចឹងហើយបើមិនបើ so បាក់អត់បានទេ so we travel bowl យកគណនាម so enjoyable អីយ៉ាងទៅទៅហោះ so <t year> a die ball យ៉ាងតើប៉ុន្តែបើសិនវាមាននាមពីក្រោយអញ្ចឹងអាគិតគួរកន្លែងអារកោនេះផងតែប៉ុណ្្នឹងឯងបើសិនជាវា single យើងត្រូវការ art call out ប៉ុន្តែពេលខ្លះអត់ចាំបាយ art call ទេឧទាហរណ៍ថា uncountable noun វិញរំបានចឹងមិនបាច់ដាក់ art call ទេឬក៏ plural noun នៅខាងចុងនេះមិនបាច់ដាក់ art call ទេអញ្ចឹងមានប៉ុណ្្នឹងម្ដងទៀត a គឺមិនត្រឹមត្រូវទេដោយសារអី តម្រងរបស់សាច់គឺត្រូវបោជយកគុណនាមហើយបោជជូននឹងនាមហើយនាមខាងក្រោយនេះវាជាតម្រង singular អញ្ចឹងវាចាំបាច់ត្រូវមាន article ឬក៏ an ហើយហើយអឺយ៉ាស់ប៉ុណ្ណឹងញ្ញត្តមួយទៀតលេខ59 Although the quantity was small we had supplies enough to finish the experiment បន្ទាប់បីជាបរមាណវាតិច យើងមានគេថាសម្ភារៈគ្រប់គ្រាន់ក្នុងការបញ្ចប់ការបិសោតនេះបងប្អូនមើល A B C D នេះមួយណាដែលមិនត្រឹមត្រូវវាមិនទាន់ត្រឹមត្រូវឯង All those were small he had us បងប្អូនចាំមចាំໄວ້ឲ្យខ្ញុំបង្ហាញដូចជាលេខនេះនេះនេះតាលើគេហ៎លេខ56បងប្អូនមើលមានអីចម្លែកអត់នេះបងប្អូនមើល D មើល D មើល C sorry ខ្ញុំបញ្ជាក់តាថាពាក្យ enough ហ៎ enough ត្របោចជាមួយនឹង noun អូខេឯណាស់ត្របោចជាមួយនឹងនាមអញ្ចឹងមិនអាចដាក់នាមមុនពាក្យឯណាស់បានទេប៉ន្តែបើគុណនៃនាមបានគុណនៃនាមអាចដាក់មុនពាក្យឯណាស់បានអញ្ចឹងមកគុណជានាកន្លែងនេះដែរអញ្ចឹងយ៉ាគុណនៃនាម enough មកប៉ន្តែបើនាមដាក់ឯណាស់មុនអញ្ចឹងកន្លែងនេះស៊ីនឹងវាត្រឹមត្រូវអញ្ចឹងដាក់ត្រូវទៅទាំងអស់ដាក់មក enough supplies supply នឹងសម្ភារៈអញ្ចឹងណា សម yeah. claro yeah. ្ភារៈគ sí. so, ្រប់គ្រងឯកជាញ៉ះអញ្ចឹងទៅវាខ្លាយយោបយតំតាំងបាត់ហើយអញ្ចឹងបើទោះបីជាប្រមាណតិចយើងមានគេហៅថា enough supplies សម្ភារៈគ្រប់បរិការគ្រប់គ្រាន់ដើម្បីបញ្ចប់ the experiment ការពិសោធន៍ការធ្វើពិសោធន៍អញ្ចឹងបើមកដូរតែអញ្ចឹងមកចប់បាត់ហើយញ៉ះអញ្ចឹងអានេះគឺតកតុង enough ពាក្យ enough ទេដែរប្រែថាគ្រប់គ្រាន់តោះចុងក្រោយ curd had so entrusting incredible plans that everyone wanted to work on his committee គាត់ក៏មានការថាផ្នែកកាដ៏គួរចាប់រំងនឹងឆ្នៃប្រឌិតដែលធ្វើឲ្យម្នាក់ម្នាក់នេះចង់ធ្វើការក្នុងក្នុង committee គណៈក55ប្រែថាម៉េចចេះ committee អាចប្រកគណៈកម្មការបាទអត់អេអឺ committee committee យើងអាចប្រែកគណៈកម្មការប្រតែខ្ញុំអត់ដឹងតែអាចប្រែបានអីមួយទៀត committee និយាយហ่าលើខ្ញុំទុកអង្គសាច់ចោលសិនចុះឧទាហរណ៍ថាយើងមាន a b c ទៅទៅប្រឡងចុះហើយអត់អត់ដឹងពាក្យនឹងចេះអត់ចេះពាក្យនឹងហ្នឹងហ្នឹងតើគេឲ្យ a b c d មកអញ្ចឹងតែប្រហែលពូធ្វើបែបណាតើឆ្កះឲ្យមើលចំណុចណាដែលខុស had his trusting plans that everyone wanted អានឹងកាលឲ្យត្រឹមត្រូវឲ្យប្រហ៎នេះ pass and it passed a uh, work on he never gone ตั้งត្រូវការអីចឹងទៅប៉ុន្តែហមមើល e នេះ e នេះវាតើតោងនឹង so ហើយនឹង such ទៀតហើយដូចលេខម៉ានមិញនេះលេខលេខ58លេខ58នោះគឺតើតោងនឹង so such អញ្ចឹង400 là số bổ trợ នឹងគុណនាមហើយ bổ trợ នឹង noun ហ៎ហ៎ហើយ so bổ គុណនេះ such ត្រូវវិញមួយណា such bổ kunniem ឲ្យ bổ noun បាត់តែบ่សូប bổ មកគុណនាមធម្មតាបានសូសសាញ់ប្រែដូចគ្នាថា varies ຫມឺនឹងច្រើនຫມឺនឹងบ่ខ្លាំងຫມឺនឹងអីចឹងទៅអ្ហាអញ្ចឹង a នឹងមិនត្រឹមត្រូវទេចាំដើម្បីត្រឹមទៅ he had occurred had such the trusting and creative plans អញ្ចឹងដាក់សាច់វិញមកអត់អាចយកសូរទៅប្រកបានទេប្រសនេះនាមនៅក្រៅនេះហើយបងប្អូនឆ្ងល់ថាម៉េចមិនដាក់ article a បានទេបើនេះ plural នឹងពហុវិញនឹងមិនដូចអានេះណា application នេះ application នេះជា singular ចឹងត្រូវការ article a ដាក់ពីមុខវាពីមុខពាក្យសាច់នឹងចឹងអានេះមិនដាក់ទេ by that this section trusting plants could mean gara panaka dog cua jabarom nung chae bdit khlang mten da thua omnia nung chong se thua ka chmua nung kanak kamaka muay robos kwat jeang tae jeang e e baep nung jeang bavan meur a tumruong nung ban cham na tumruong so sa chnung te hai tumruong enough ko cua cham tae hai hai nung niem bok niem ni bavan chan nam te hai muay tiet keu get enough and that ហ្នឹងអញ្ចឹងវាវាអត់ជីទៅណាឆ្ងាយគ្នាទេអា series នេះគ្នានេះ enough so such and so such ហើយនឹងលេខ57វានាមពីប្រយោគនេះអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយបើមានកំហុសកុសឆ្គងកន្លែងណាអស្ចារ្យផងដោយសារកន្លែងខ្លះខ្ញុំដោយពីនេះពីនេះជាងខ្ញុំផ្លេក pronunciation វិបត្តិផ្លេកការជំនាញសម្លេងហើយអាផ្នែកហ្នឹងក៏ប្រែមិនស្ូវច្បាស់ទៀតជាងបងប្អូនអស្ចារ្យដូចជិចមើលកថាម ហើយយ៉ាហើយមានប៉ុណ្ណឹងហើយសង្ឃឹមថាជួយបងប្អូនប្រៃប្រសាំងលេខបានច្រើនហើយជួយល ਾਇ ក Share Comment បងហើយជាចុងក្រោយខ្ញុំសូមនិយាយបន្តិចបងប្អូនអឺគឺនិយាយពីអឺវិទ្យាសាស្ត្រ intensive to program course វិទ្យាសាស្ត្រវេយករគឺយើងដកស្រង់វេយករហ្នឹងចំណេះវេយករពីសិភៅតែខ្ញុំដកស្រង់ exercise លំហាត់ហ្នឹងមកអញ្ចឹងហើយយើងផលិតជាវីដេអូយើងផលិតជា slide អ៉ា PDF ជើងមានលំហាត់មាន quiz អីនោះបដោះជូនមកបងប្អូនងាយស្រួលតែម្ដងនៅលើនេះមិនអត់មានភាពញាយໃຫຍ່ទេបើនិយាយថាបងប្អូនក៏រកចូលទៅរៀនបានតែម្ដងហើយរៀនពេលណាម៉ោងណាក៏បានដល់វិបត្តិប៉ះពល់ដល់ការងារការរៀនអឺបបាក់ទេពេលទំនេរមួយថ្ងៃកន្លះម៉ោងមួយថ្ងៃ20នាទីហ្នឹងបងប្អូនអាចចូលមើលបានហើយនៅទៅចាស់អាចចំណុចមួយៗហ្នឹងទៅបងប្អូនអាចមានសមត្ថភាពមកវិភាគវិកលជាងបានប្រសិទ្ធ ពីប្រិះលង្វិញវាតេតងគ្នាអញ្ចឹងណាអញ្ចឹងបងប្អូនចាប់អរំវគ្គហ្នឹងរណាចូលឈ្មោះសិក្សាបានតម្លៃវា35ដុល្លារយកវាមួយឆ្នាំពេញអញ្ចឹងបងប្អូនបានមួយឆ្នាំពេញអឺសិក្សាជាមួយនឹងពួកយើងហើយបច្ចុប្បន្នយើងមានប្រហែលជាជិត40នាក់ដែលកំពុងចែកសិក្សាអញ្ចឹងយកខ្ញុំមានប៉ុណ្្នឹងបងប្អូនបើសិនបងប្អូនចាប់អរំមើលរិសេបសិនខាងលើឬក៏ក្រោមវីដេអូនេះតេតងពួកយើងជួបរីកបានភ្លាមភ្លាមអរគុណចាស់អនុមោនហើយ អរយើងជួបគ្នាវីដេអូឃ្លីបបន្តទៀតដល់ការដកស្រង់នៅលម្ហាត់ Tofu បែបនេះបន្តទៀតអរគុណ